ួស្តីបងប្អូនអរគុណបាទឥឡូវខ្ញុំកំពុងតែបើក plan EV របស់ Toyota បាទហើយបងប្អូនភាគច្រើនគាត់តែងតែឆ្ងល់ហើយគាត់តែងតែសួរថាម៉ាស៊ីនត្រជាក់ប្រភេទ diesel ហ្នឹងត្រជាក់អត់ចង់ប្រាប់បងប្អូនថាត្រជាក់ដូចឡានធម្មតាអញ្ចឹងបងប្អូនអរគុណបាទសម្រាប់ឡានអគ្គិសនីផ្សេងខ្ញុំអត់ដឹងសាក់ខ្ញុំអត់ដឹងទេប៉ុន្តែសម្រាប់ diesel ហ្នឹងបាទម៉ាស៊ីនត្រជាក់បើកទៅ2កាំចង់ល្ងាបាទហើយក្តៅបងប្អូនហ្នឹងមីពងក្តៅហ៎ហើយឥឡូវគឺខ្ញុំកំពុងតែទៅសួងសាធារណៈបាទហើយចាក់ស្ដែងថ្មវានៅសល់ 14% ជីកបានដល់ទៅ80គីឡូម៉ែត្រទៀតអញ្ចឹងតិចទៀតពេលខ្ញុំទៅដល់ខ្ញុំនឹងសាក់ Fast Charge ហើយខ្ញុំចង់ហើយខ្ញុំនឹងធ្វើវីដេអូបន្តទៀតថាពី 14% ទៅ 80% ឬក៏ 100% ហ្នឹងចំណាយពេលប្រមាណហើយចាយលុយអស់ប្រមាណបាទហើយមួយវិញទៀតសម្រាប់ឡាននេះគឺប្រភេទ option និង mac option បងប្អូនអរគុណបាទគឺ option ស្អីក៏មានដែរបងប្អូនបាទហើយអ្វីដែលខ្ញុំចង់មិនសិនគឺតាក់ទងមួយ speaker របស់វាបាទ JBL Toyota មែនប៉ុន្តែសម្លេងញាក់សាច់បងប្អូនអរគុណបាទសម្លេងគឺបើកគឺឡានបាទហើយស្ដាប់បងប្អូនអូខេបាទយើងអួតប៉ុណ្ណឹងបាទហើយគិតថាអត់ចប់ copy ដែរโอเคបងប្អូនមកឥឡូវគឺដល់ស្ថានីយ៍ Fast Charge ហើយហើយចាក់ស្ដែងថ្មវានៅសល់ 13% បាទโอเคអានេះគឺជាតម្លៃភ្លើងបាទ1គីឡូវ៉ាត់1600រៀលបាទបើសិនជាយើងប្រៀបធៀបភ្លើងនៅតាមផ្ទះរបស់យើង1គីឡូតា7 800ទេបាទតាមតំបន់តាមយើងប្រើតិចប្រើច្រើនអញ្ចឹងណាបងប្អូនបាទជាក់ស្ដែងឥឡូវគឺសាកបាន 43% ហើយវាដាក់ក្នុងនោះវាដាក់ថា25នាទីទៀតទើបសាកដល់ 80% បាទអញ្ចឹងសម្រាប់ការសាកថ្មនេះដែរគឺដោយសារតែឆ្នាំងសាកនេះវាមិនមែនល្បឿនលឿនហ្មងទេបាទដោយសារគេប្រាប់ថាវាកម្លាំងវា120គីឡូវ៉ាត់បាទប៉ុន្តែមួយខាងបាន60គីឡូវ៉ាត់ទេបាទអញ្ចឹងទើបវារៀងយឺតបាទបើសិនជាយើងសាកថ្មនៅតាមផ្ទះគឺមក full charge របស់វាហ្នឹងគឺចំណាយពេលប្រហែលជា7ទៅ8ម៉ោងតាមកម្លាំងភ្លើងតាមផ្ទះបងប្អូនដែរអញ្ចឹងណាបងប្អូនបាទហើយមិនខ្ញុំគិតលុយឲ្យគេទៅពី13-14% រហូតមកពេញគឺអស់លុយ60000បាទ60000ជាង60000លុយខ្មែរបាទហើយការបើកបោះជាក់ស្ដែងមក full charge របស់វាយើងអាចបើកបោះបានរហូតដល់500គីឡូម៉ែត្រជាងបាទហើយរែងរបស់វាគឺ615គីឡូម៉ែត្រហើយយើងបើកបោះជាក់ស្ដែងបាន500គីឡូម៉ែត្រជាងបាទអញ្ចឹងវាមិនតិចទេបាទប៉ុណ្្នឹងបាទហើយសម្រាប់ឡាននេះដែរបងប្អូនអរគុណបាទគឺខ្ញុំលក់ឲ្យគេបាទពណ៌សជាប្រភេទ Mac Option 2024បាទហើយសម្រាប់បងប្អូនដែលមានតម្រូវការចង់កម្មងចង់ឲ្យគឺបងប្អូនអាចកម្មងពីខាងខ្ញុំបានបាទតែតម្លៃបច្ចុប្បន្នគឺល្អខ្លាំងមែនតើបងប្អូនអរគុណបាទគឺតម្លៃតែ40000ដុល្លារស្ដាងទេបងប្អូនបាទហើយខ្ញុំមានការធានាត្រឹមត្រូវបាទមានធានាត្រឹមត្រូវមាន free bus scot free ឆ្នាំងសាក free អីបាទហើយការកម្មងប្រភេទពួកនេះគឺចំណាយពេលតែកន្លះខែទេឡានមកដល់ហើយបងប្អូនបាទអញ្ចឹងបងសិនបងប្អូនមានតម្រូវការចង់កម្មងរថយន្តអគ្គិសនីបាទមិនថាប្រភេទ diesel for x មិនថាប្រភេទ kia ev5 ទេបងប្អូនអាចកម្មងពីខាងខ្ញុំបានបាទតែស្លាកក៏យើងយកមកដែរបងប្អូនបាទអញ្ចឹងបងសិនបងប្អូនមានសង្កត់អីវិញសិចអាចតាក់ទងខ្ញុំបានបាទអរគុណច្រើនបាយបាយ